ទស្សនិកជនជាទីមេត្រីឆាប់ឆាកន្លែងមើលថែទាំកុមារនៅរដ្ឋផេនស៊ីវ៉ានីបានឆក់យកជីវិតកុមារតូចតូច5នាក់គួរបញ្ជាក់ផងដែរថាកុមារតូចតូចដែលបានបាត់បង់ជីវិតមានអាយុចន្លោះពី8ខែដល់7ឆ្នាំខណៈមូលហេតុនៃការឆាប់ឆេះមិនទាន់ត្រូវបានបញ្ជាក់ឲ្យដឹងនៅឡើយនោះទេគ្រូអគ្គិភ័យបានកាត់ឡើងនៅផ្ទះមើលថែទាំកុមារមួយកន្លែងស្ថិតនៅក្នុងរដ្ឋផេនស៊ីវ៉ានីស្ថិតនៅក្នុងសហរដ្ឋអាមេរិកនិងបានផ្ដាច់ជីវិតក្មេងៗយ៉ាងហោចណាស់ចំនួន5នាក់នេះបញ្ជាក់តាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃច័ន្ទទី12ខែសីហាឆ្នាំ2019ហេតុការណ៍ខាងលើបានកាត់ឡើងនៅក្នុងថ្ងៃអាទិត្យពេលវេលានៅក្នុងរដ្ឋផេនស៊ីវ៉ានីខណៈដែលផ្ទះមើលថែទាំក្មេងដែលឆាប់ឆេះនេះស្ថិតនៅក្នុងក្រុងឈ្មោះថា Iris ភាគខាងជើងរដ្ឋផេនស៊ីវ៉ានីនេះបញ្ជាក់តាមប្រធានទីភ្នាក់ងារនៅអគិភ័យប្រចាំនៅទីនោះនៅពេលដែលភ្លើងបានឆាប់ឆេះឡើងគឺមានមនុស្សជាប់នៅក្នុងនោះជាច្រើនអ្នកសម្រាប់អ្នកមួយចំនួនដែលរងរបួសត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីទទួលបានការព្យាបាលគូបញ្ជាក់ផងដែរថាក្មេងតូចតូចដែលបានបាត់បង់ជីវិតគឺមានអាយុចន្លោះពី8ខែរហូតដល់7ឆ្នាំខណៈដែលមូលហេតុនៃការឆេះនៅមិនទាន់ត្រូវបានបញ្ជាក់ដឹងច្បាស់លាស់នៅឡើយទេ